រូបជ្រាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នាជួបជាមួយខ្ញុំបាទម្ដងទៀតហើយថ្ងៃនេះដែរខ្ញុំមានមុខម្ហូបមួយមានឈ្មោះថាឆាស្ពៃក្តោបសាច់ជ្រូកអញ្ចឹងកុំឲ្យខាតពេលវេលាយូរតោះតើមើលខ្ញុំធ្វើទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមបាចាក់ប្រេងឆាយើងចូលហើយយើងដាក់ជាមួយនឹងខ្ទឹមនិងម្ទេសហើយចំពោះម្ទេសបើបងប្អូនយើងអត់ចូលចិត្តហឹរអត់ចាំបាច់ដាក់ក៏បានដែរហើយយើងចាប់ផ្ដើមឆាវាឲ្យឡើងឈ្ងុយចាំយើងចាក់សាច់យើងចូលឃើញថាគ្រឿងយើងឡើងឈ្ងុយហើយយើងចាប់ផ្ដើមបាចាក់សាច់ចូលទៅហើយចំពោះសាច់នេះដែរបងប្រុសបាទគាត់កំងយកសាច់ជ្រូកអញ្ចឹងយើងចាប់ផ្ដើមឆាវារៀងឆ្អិនតិចចាំយើងវាយគ្រឿងចូលបន្ថែមទៀតឥឡូវនេះដែរយើងចាប់ផ្ដើមមកដាក់ទឹកត្រីចូលបន្តិចមកហើយយើងចាប់ផ្ដើមឆាវាយើងដាក់ជាមួយនឹងប្រេងម្ទេសបន្តិចទៅបានហើយបងប្អូនយើងអត់មានប្រេងម្ទេសអត់ចាំបាច់ដាក់ក៏បានដែរតោះពីយើងដាក់ជាមួយនឹងទឹកត្រីនិងប្រេងម្ទេសឆាវាឡើងឈ្ងុយហើយយើងដាក់ជាមួយនឹងប្រេងខ្យងហើយយើងបានចាប់ផ្ដើមឆាវាសិនមកឆាវាឲ្យឡើងឈ្ងុយចាំយើងវាយប៊ីចេងស្ករទៅតាមក្រោយយើងចាប់ផ្ដើមដាក់ជាមួយនឹងស្ករសប៊ីចេងម្សៅស៊ុបយើងដាក់ជាមួយនឹងទឹកស៊ុបបន្តិចក៏ដូចជាទឹកសាបហើយយើងចាប់ផ្ដើមឆាវាឲ្យសព្វគ្រឿងចូលគ្នាចាំយើងចាក់ស្ពៃក្តោបយើងចូលបន្ទាប់ពីយើងចាក់ស្ពៃក្តោបយើងចូលហើយឥឡូវនេះយើងចាប់ផ្ដើមឆាវាសិនមកហើយចំពោះភ្លើងបងប្អូនបើកតិចទៅបានហើយឆារងាស់វាបើបងប្អូនមានរបៀបឆាស្ពៃក្តោបឆ្ងាញ់ជួយខមមិននៅក្រោមវីដេអូខ្ញុំម្នាក់មួយផងហើយរាល់វីដេអូបង្រៀនធ្វើម្ហូបរបស់ខ្ញុំបើប៉ះពាល់ដល់បងប្អូនសូមបងប្អូនជួយខន្តីអភ័យទោសខ្ញុំផងហើយខ្ញុំក៏មិនមែនជាអ្នកចេះដឹងអីនៅក្នុងការធ្វើម្ហូបដែរគ្រាន់តែខ្ញុំជាអ្នកចេះតិចហើយខ្ញុំបង្រៀនបងប្អូនយើងអ្នកណាដែលមិនចេះធ្វើម្ហូបសោះអញ្ចឹងបើប៉ះពាល់ដល់បងប្អូនយើងទាំងអស់គ្នាសូមខន្តីអភ័យទោសខ្ញុំផងក្នុងក្រៅនេះដែរបាទឆាស្ពៃក្តោបសាច់ជ្រូកយើងឃើញថាចិត្តឆ្អិនហើយឃើញថាឆាស្ពៃក្តោបយើងឆ្អិនហើយយើងដាក់ខ្ទឹមចូលតិចទៅហើយបើបងប្អូនយើងបាទអត់ចូលចិត្តក្លិនខ្ទឹមអត់ចាំបាច់ដាក់ក៏បានដែរឆាស្ពៃក្តោបសាច់ជ្រូកយើងឃើញថាឆ្អិនហើយក៏អរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូមួយនេះបើសិនជាខ្ញុំនិយាយទៅមានពាក្យពេចន៍អីដែលវាអត់សមរម្យសូមបងប្អូនយើងជួយខន្តីអភ័យទោសខ្ញុំផងហើយបើបងប្អូនចង់ឲ្យខ្ញុំឆាអីក៏ដូចជាធ្វើម្ហូបអីបងប្អូនអាចចូលទៅខមមិនក្រោមវីដេអូនេះបានជាចុងក្រោយនេះដែរសូមពឹងបងប្អូនយើងទាំងអស់គ្នាជួយ follow page ក៏ដូចជាជួយ share វីដេអូនេះម្នាក់មួយផងគ្រប់ជ្រាបលាជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន